ដល់ពេលដល់វេលាដែលយើងត្រូវប្រមូលផលម្រេចហើយណានឹងដល់ដល់តិចសងំណាបងប្អូនទុំច្រើនជន់ជាមួយចន្ទីដល់កាលណាវាជន់ជាមួយចន្ទីក្នុងការប្រមូលផលអញ្ចឹងម្រេចវាទុំច្រើននេះបងប្អូនមើលណាគ្រប់ចលួងផ្លែរីកធំឆ្លុះល្អដោយសារយើងមានជីថ្នាំសម្រាប់យើងបំពន់វាដែរបងប្អូននេះអ្នកបេះនៅលើចដើតារាហើយនេះក្របប៉ិនក្នុងការប្រមូលផលបែបនេះគឺស្រាលព្រោះដោយសារវាទុំច្រើនអានេះរើសស្លឹកហើយអស់នេះហ្នឹងហើយបានបានបេហើយពីរពីរបេនេះលុយសុតហ៎លុយសុតហ្នឹងហើយមែន អត់คล้ายៗទេ មានអត់មានអត់អត់មានคล้ายៗទេណា បាទលុយ អូអ្នកបេះនេះសើមកពីខេត្តត្បូងឃ្មុំនេះហើយអ្នកអ្នកត្បូងឃ្មុំចង់ប្រឹក្សាអំពីការដាំដុះម្រេចលើឲ្យអ្នកត្បូងឃ្មុំមើលមើលមិនដែរផ្លែប៉ុណ្ណឹងអីអាចទទួលយកបានអត់គាត់ថាម្រេចវាអាយុវាមិនបានវែងទេវាអាយុចាប់ពី10ឆ្នាំឡើងទៅវាងាប់ច្រើនផ្លែប៉ុណ្ណេះតើបងប្អូនចង់ប្រឹក្សាយោបល់បច្ចេកទេសបាទបងប្អូនអាច comment សួរបានក្នុងការប្រើប្រាស់ជីថ្នាំកសិកម្មជាមួយបាទបុគ្គលិកការងារក្រុមហ៊ុន Speed